គឺថាពាក់ព័ន្ធទៅនឹងខេត្តមណ្ឌលគិរីបាទរឿងព្រៃឈើបាទចឹងហើយមានចំណងជើងដែលសហការីដាក់មកនោះគឺថានៅយប់ថ្ងៃទី29ឬថ្ងៃ30ខែតុលាមានរថយន្តសាំយ៉ុង10គ្រឿងដឹកឈើចេញពីតំបន់ដែនជម្រកសត្វព្រៃកែសីមាអត់មាននរណាចាប់បាទមកចេះមកយប់មានណាចាប់ដេកអស់អញ្ចឹងអងាយងាយនោះនាំគ្នាហូបចុកបាទបាទបកស៊ីស្រីញយនបលទៅអបាទហើយច្រកទ្វារហ្នឹងអត់មានភ្លេចទៀតភ្លេចបាត់ទៀតបាទភ្លេចបាត់ទៀតអញ្ចឹងលោកប្រិតកែបកាយនិយាយលេងមែនលោកប្រិតបាទបាទអញ្ចឹងកន្លងមកសម្ដេចកលាហុំសុខេងបានក្រើនរំលឹកទៅលោកអភិបាលខេត្តមណ្ឌលគិរីថាឲ្យមើលរឿងដឹកជញ្ជូនឈើកាប់ព្រៃឈើនឹងផងប៉ុន្តែសប្ដាហ៍នេះតែមានការដឹកចេញដដែលបាទហាក់បីដូចជាអត់មានស្រាក់ស្រានហើយសមត្ថកិច្ចនិងមន្ត្រីពាក់ព័ន្ធហាក់បីដូចជាមិនបក្រាបទៀតហើយអ្នករកស៊ីឈើទាំងអស់នោះដឹកទៅវៀតណាមដូចជាត្រូវរើគ្នាជាមួយសមត្ថកិច្ចនិងអាជ្ញាធរមន្ត្រីពាក់ព័ន្ធនៅទីនោះអញ្ចឹងអញ្ចឹងបានន័យថាអត់ខ្លាចសម្ដេចសុខេងបាទអត់ខ្លាចបាទពុកបើសិនជាគាត់គ្រប់បាទជាមេជាកោយជាថ្នាក់កំពូលដឹកនាំរាជរដ្ឋាភិបាលគេត្រូវកោតខ្លាចគ្រប់គាត់បាទប៉ុន្តែមន្ត្រីទាំងនោះផ្កើនហើយផ្កើនទៀតដដែលដដែលបាទណាអញ្ចឹងអ្នករកស៊ីក៏ដូចជាប្រជាពលរដ្ឋនៅតំបន់នោះបានរិះគន់ទៅលើលោកព្រំសវណ្ណានិងលោកសៀងសិលាថារដ្ឋដាក់ឲ្យគាត់ទៅនៅវិយាមកាមមើលការខុសត្រូវតំបន់នោះដូចជាឲ្យទៅនៅខុបខិតជាមួយឈ្មោះទៅវិញឲ្យគាត់ទៅយាមគាត់មិនយាមបាទបាទគាត់ឲ្យឈើដឹកគាត់មានទៅខ្វល់ស្អីគាត់យាមតើគាត់មកយាមបាទយាមចាដូចអាចជ័យលាក់ទឹកមែនទេនៅសេចក្តីរាយការណ៍បានដឹងថាការពីទៀបភ្លឺទៀបភ្លឺបាទឆ្លងចូលថ្ងៃទី30ខែតុលាឆ្នាំ2018រថយន្តសាំយ៉ុងចំនួន10គ្រឿងនិងគោយន្តកាយឆ្នៃ3គ្រឿងបានដឹកឈើចេញតាមផ្លូវលេខ115និង117ឆ្ពោះទៅតំបន់K3ឆ្លងចូលទៅប្រទេសវៀតណាមឈើទាំងនោះគឺដឹកចេញពីតំបន់ស្រែឈូកស្ថិតក្នុងដែនជម្រកសត្វព្រៃកៅសីមាបាទដោយមានលោកសៀងសិលានិងលោកព្រំសវណ្ណាជាអ្នកទទួលមើលការខុសត្រូវទីនោះបាទបែរជាបណ្ដែតបណ្ដោយឲ្យមានបាត់ល្មើសចូលទៅវិញបាទអញ្ចឹងគេឆ្ងល់គេថាហេតុអីបានឈ្មោះទាំងអស់នោះដឹកបានហើយទីភ្លឺទៀតហើយទីភ្លឺនឹងបានគេថាវានៅម៉ោង1ម៉ោង2ម៉ោង3ហ្នឹងណាបាទរឿងអីច្រកទ្វារព្រំដែននៅតំបន់ការ3បើកដែរបាទជាពិសេសគឺការ3ហ្នឹងល្បីណាស់លើដឹកឈើនៅតែមានទឹកដដែលហើយគេបានរិះគន់ទៅលោកមន្ត្រីមួយទៀតគាត់ជាមន្ត្រីក្រសួងបរិស្ថានបាទគាត់ឈ្មោះគង់ពុទ្ធិរាថាដូចជាអត់មានអើពើរឿងទប់ស្កាត់ទេដូចជាត្រូវរើគ្នាស្រួលបងបាទអញ្ចឹងបានប្រជាពលរដ្ឋបានសំណូមពរទៅដល់អេដាមសៅសខាក្នុងនាមជាគេថាមេក្នុងការបក្រាបបត់ល្មើសព្រៃឈើថ្នាក់ជាតិមេតាមើលតំបន់ការ3នោះផងហើយជាពិសេសលោកប្រមាណអ្នកដែលមានឈ្មោះព្រំសវណ្ណានិងលោកសៀងសិលានេះគឺថាគេដាក់ឲ្យទៅការពារទៅមើលឈើតំបន់នោះបែរជាទៅលាដៃយកលុយមិនដឹងទេបាទគឺបណ្ដោយឲ្យដឹកឈើទៅរាល់ជប់អញ្ចឹងបាទហើយទោះបីមានសេចក្តីរីកាយ៉ាងណាក៏មន្ត្រីទាំងអស់នោះថាចាំតែមើលចាំតែមើលបាទអត់ដឹងអត់ឮបាទព្រោះអ្វីដែលគាត់ចង់និយាយថាគាត់ចាំតែមើលបាទន័យថាចាំគេចេញទៅសិនមកខ្ញុំតែមើលព្រោះអីខ្ញុំរវល់ឥឡូវពេលនេះជាប់ផុកស៊ីបាទយូរមកបាទហើយបើអស់លោកគិតថាចង់ប្រើខ្ញុំធ្វើការទាំងយប់ហ៎បាទជួនកាលវាអាចចេះដែរលោកវិរិទ្ធបាទពួកខ្ញុំបានឃើញឡានដឹកឈើចេញទៅប្រទេសវៀតណាមម្ដងគឺពួកគាត់បើកលឿនណាស់បាទអញ្ចឹងប្រហែលមេប៉ោះនៅតាមច្រកហ្នឹងគាត់ខ្លាចបាក់អបរាស់គាត់គាត់បើកចោលម្ដងទៅគាត់បើកត្រៀមចោលបើកចោលមកថាមកគេលួចខ្លាចវាបុកបាក់អបរាស់អញ្ចឹងបើកចោលបាទហើយដល់ពេលចឹងគាត់ទៅផឹកស៊ីបាត់ទៅព្រោះណាមួយឡានដឹកទៅនោះគឺនិយាយចំទៅប្រហែលជាមានក្នុងនោះមានអ្វីសំខាន់ដូចជាក្របមីស៊ីលឯធំធំដល់ចឹងអបរាស់គាត់មានតែអាការមានតែអឹមសៃចឹងគាត់មិនហ៊ានបាទហ៊ានទេបាទដល់ចឹងគាត់ទៅបើកចំហើយអ្វីដែលគាត់បានធ្វើនោះគឺគាត់កំពុងតែជួយឈ្មោះឲ្យជួយបំផ្លាញជាតិខ្លួនឯងបាទពិតជាប្រសើរហើយអស់លោកបាទនេះជាការតបស្នងរបស់អស់លោកចំពោះជាតិហើយជាការតបស្នងរបស់អស់លោកចំពោះសម្ដេចតេជោហ៊ុនសែនដែលសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍ចុងក្រោយមួយគឺថាស្អប់អាចោលណាដោយកាប់ឈើបាទបាទចាប់វាឲ្យបានមើលអាចោលនោះចាប់ឲ្យបានមើលប៉ុន្តែអាជ្ញាធរខេត្តក៏ដូចជាមន្ត្រីពាក់ព័ន្ធខេត្តទាំងអស់មិនមែនតែមួយគឺទាំងអស់ហ្មងបានអត់សូវមើលអត់សូវឃើញអត់សូវដឹងបាទគឺធ្វើមិនដឹងធ្វើមិនឃើញធ្វើមិនមើលឬក៏យ៉ាងណាដែរប៉ុន្តែ
ឃើញតែរលូនចេញទៅរលូនជារៀងរាល់ថ្ងៃអើយអញ្ចឹងទៅបាទសាធារណជនបាននិយាយអញ្ចេះគាត់ថាបឋមភិក្ខុដែលគាត់ប្រគល់ឲ្យឯកឧត្តមសៃសិក្ខាណាដូចអត់មានឃើញប្រតិបត្តិការបាញ់អីបានមួយសោះបាញ់មកជ្រូកព្រៃឬក៏មិនដូចស្ងាត់ល្អបងបាទហ្នឹងហើយអញ្ចឹងប្រជាពលរដ្ឋគាត់ស្នើពោសូមឲ្យមើលឲ្យការពៀផងបាទបើនៅតែបដោយបែបហ្នឹងអស់រលីងហើយបាទប្រជាយើងហ្នឹងហើយមិនមែនបាទមិនមែនទូទោធានអឹមចង់តែផ្សព្វផ្សាយឬក៏ចង់និយាយប្រវាយបហាស្អីមួយនោះទេក៏ប៉ុន្តែអ្វីដែលយើងទទួលបានហ្នឹងគឺការដឹកជញ្ជូនទៅយ៉ាងរលូនបាទហើយវាស្ទើរនឹងសឹងជារាល់ថ្ងៃរាល់ខែដដែលហើយដដែលទៀតបាទតែអញ្ញាធោពពន់នៅពេលដែលមានបញ្ហាផ្ទុះរឿងមានបាញ់បោះគ្នាដែលដីអញឲ្យមកបាទសាកមើលបាទអញ្ចឹងហ៎បាទអាណាហ៊ានមកប្រក្រតដែនដីអញហ្នឹងស្អីក្បួនហ្នឹងអញ្ចឹងបានគេថាម៉េចធានាំសបផ្សាយរឿងអស់លោកកំពុងតែប្រព្រឹត្តអំពើពុករលួយតាមរយៈការផ្សាយគប់គ្នាពីលើដល់ក្រោមពីក្រោមដល់លើមិនដឹងថាកម្រិតណាទេបាទដែលយើងថាហ៊ានស៊ើបវាមិនអស់យ៉ាងស៊ើបវាមិនអស់ប៉ុន្តែហើយបាទប៉ុន្តែអ្វីដែលយើងស៊ើបទៅឃើញជាក់ស្ដែងនោះគឺការដែលកំពុងដឹកជញ្ជូនយ៉ាងរលូនបាទដែលមិនដឹងជាមានពេសេសេពេស្អីទេរាល់ថ្ងៃនោះបាទដឹងចេញស្អីទេដឹងមានឃើញស្អីមួយឲ្យគុតមុតថាធ្វើទៅរឹងមាំបន្តិចសោះដោយសាររឿងបំផ្លាញធម្មជាតិព្រៃធម្មជាតិអស់ពីបំផ្លាញព្រៃធម្មជាតិអស់ហើយចាប់ដើមឆ្លោះនេះរឿងដីធ្លីទៀតហ្នឹងបាទហើយបើខ្ញុំនិយាយខុសសារខ្ញុំសុំតែមកក្របទេមួយទៅមកនឹងភ្នាល់គ្នាមិនទេតែចឹងអស់ប្រៃឈើចាប់ដើមវាយកដីឆ្លោះគ្នារឿងដីឆ្លោះគ្នារឿងដីអស់ឆ្លោះគ្នាដីឆ្លោះលើរឿងចុងក្រោយគឺព្រំដីណាដាំអញដាំដើមស្វាយអញដាក់នឹងតាមព្រំដីអាហ្នឹងដីដើមស្វាយហ្នឹងគឺដីអញណាអាមួយទៀតគេដាក់ដើម7អាហ្នឹងតាព្រំដីដើម7អញទៅដល់ណាគឺដីអញដំណឹងអាមួយទៀតគេថាអញដាក់ដើមនេះវិញដើមឫស្សីវិញអាហ្នឹងវាទៅដល់ណាហ្នឹងដីវិញដំណឹងណាបាទអញ្ចឹងដល់ថ្ងៃក្រោយទៅវាឆ្លោះគ្នាអញ្ចឹងអ្វីដែលឆ្លោះនេះគឺដើម្បីផលប្រយោជន៍រៀងខ្លួនដែលបំពេញទៅវិញទៅមកហើយអស់លោកអត់មានបានអីទេងាប់ទៅមកកញ្ចប់នោះគេដុតចោលអាសោយគេហើយខ្លះនោះមិនធ្វើមកកញ្ចប់អាសោយគេទេបាទជាពាក់គេទៀតបាទហើយវាខ្មាស់គេទៀតបាទឬមិនអញ្ចឹងមិនលេងប៉ុន្តែគូឲ្យសោកស្ដាយនោះបាទសោកស្ដាយថាដឹកទៅហើយគ្មានអ្នកណាដឹងនោះយើងឆ្ងល់ថាហេតុអីបានដឹកទៅចេញរួចវិញចេះហើយដល់និយាយថាហ្នឹងធានអំចេះតវៃមិនមែនទេយើងនិយាយតាមការជាក់ស្ដែងភ្នាក់ងាររបស់យើងបានផ្ដល់មកថាអស់លោកកំពុងតែបដិយឲ្យគេដឹកជញ្ជូនឈើចេញទៅក្រៅយ៉ាងកក្រឹកកក្រេងបាទរៀងរាល់ថ្ងៃបាទហើយបើឡានធំធំគេប្រឹងស៊ូស្ទាឬហៅពេសេបាទអីហ្នឹងទៅប៉ុន្តែបើឡានតូចតូចគ្មានសេណាពេណាទេដឹកចេញទៅដឹកចេញទៅ